มาธิជាការហ្វឹកហាត់ចិត្តទំព័រទី32សមាធិគឺជាការហ្វឹកហាត់បិទមាត់បិទភ្នែកបិទត្រចៀកឲ្យបានល្អជាផលចំណេញមហាសាលដែលមនុស្សទូទៅសង្កតែមិនធ្លាប់បានគិតបើកមាត់គឺនិយាយតែពីអ្វីដែលខ្លួនបានចេះដឹងរួចទៅហើយបិទមាត់គេអាចមានពេលស្ដាប់នៅអ្វីដែលខ្លួនមិនទាន់បានចេះដឹងបើកភ្នែកបើមើលឃើញតែរឿងនាំឲ្យចិត្តលំបាកបិទភ្នែកហើយចំហត្រជាក់វិញប្រសើរជាងគំនិតរចនាជីវិតទី1គិតអ្វីត្រូវតែឲ្យបានល្អបំផុតតាមដែលអាចធ្វើទៅបានទី2និយាយអ្វីធ្វើអ្វីត្រូវតែឲ្យបានល្អបំផុតទី3កត់ត្រាក្នុងខួរក្បាលនៅនិមិត្តរូបដ៏ភ្លឺស្វាងសម្រាប់ខ្លួនឯងទី4កុំបង្កើតអារម្មណ៍មិនល្អដល់អ្នកដទៃទី5ស្វាគមន៍រាល់កំហុសមិនត្រូវស្ដាយក្រោយអ្វីទាំងអស់តែត្រូវសិក្សាពីវាឲ្យបានម៉ត់ចត់ដើម្បីកុំឲ្យវាកើតមានជាថ្មីឲ្យតែជាមនុស្សគឺនៅតែមានកំហុសជាធម្មតាកុំពេលឃើញគ្នាមានកំហុសចេះតែពីជេរស្ដីធ្វើដូចជាខ្លួនមិនដែលចេះខុសសោះនោះមនុស្សដែលមិនចេះតឹងតែងចំពោះខ្លួនឯងចេះតឹងតែងតែជាមួយអ្នកដទៃគេហៅថាជាមនុស្សអ្វីទៅណោមនុស្សដែលមិនចេះតឹងតែងជាមួយនឹងសភាវៈអាក្រក់គេហៅថាជាមនុស្សអ្វីទៅណោមនុស្សដែលមិនចេះលើកលែងទោសចំពោះមនុស្សដែលចេះកែខ្លួនតើហៅថាជាមនុស្សអ្វីទៅណោសូមអនុមោទនាសូមមេត្តាត្រង់ព្រះសន្តិនឹងស្ដាប់បន្តសមាធិនាំឲ្យមានការផ្លាស់ប្ដូរទំព័រទី34សូមអរព្រះគុណសូមអរគុណ